យាយពីរឿងមុខវិញណាកូនឯងគ្រប់គ្នាហ្នឹងឯងមួយអ្នកហ្នឹងមុខធំជាងផាងតប៉ែទៀតកូនពីចំហុំវិញធំជាងមុខម៉ែឯងណា4អ៊ីចហៀហ៊ីអូយខ្ញុំឆ្ងល់ឯងក៏ងងម៉េចគេយកគេលាងហើយគេមិនដាក់ដីទេនោះជួតាមដើមឈើនោះអ្នកអ្នកអ្នកអញកាប់ងាប់ឥឡូវអញ្ចឹងចេះបច្ចេកយោបល់ដែរកំពុងគេលាងហើយនោះគេផ្កាប់លើរៀននោះនោះគេផ្កាប់ចេះនោះដាក់នោះអីលោកកាយបានមួយណាប្រយ័ត្នណាប្រាប់ឲ្យប្រយ័ត្នណាកុំធ្វើអាចរិតតែកស្កអើមានណាមួយបងព័មបានឥឡូវអើយយកវារិតឡើងអត់មានអាណាមួយចេះពិចារណាអាណិតអាសូមម៉ែឪអីអត់អាលីងខ្នាត់ហើយនៅសំកាំងអាំងថ្ងៃដល់អង្ការទៀតណាបាំងឆាត់ដល់ណាគេទៅធ្វើការអស់ហើយអីលោកកាយលោកចរួយមាត់អីក៏រួយម៉េចណោហេក៏ម៉េចហេថៃមរតស្លមិនតាន់វៃមីងហេមានការអីខ្ញុំចេខ្ញុំមកនឹងមកថាពឹងមីងឯងបន្តិចមើលមីងពឹងអីពឹងឲ្យមីងឯងជួយស៊ើបមើលកូនយពើហ៎យាយស្គាល់ហ៎ថៃមិនស្គាល់កូនបើផ្លយនឹងហ៎កូនស្រីគេមកកណោបើមិនដឹងបានអ្នកទេប៉ុណ្ណាខ្ញុំមិនដឹងថាមួយណាដែរណាឥឡូវគេបានឃើញគ្នាហើយហ្នឹងហើយឃើញហើយហើយឲ្យយើងទៅស៊ើបអញ្ចឹងបានខ្ញុំពឹងមិញឯងហ្នឹងហើយដូចជាមីងឯងដឹងស្រាប់ឃើញខ្ញុំមាននៅក្មេងផងខ្លាចគីឡូគេមិនឲ្យទៅមកទៅយើងទៅចាស់ទៅទុំទឹកមកមាត់អីណាហើយណាមួយនឹងខ្ញុំវាសរសៃខ្ចីផងទៅសរសៃខ្ចីកូនបានមកខែហើយបានហើយជិះមកអាទិត្យហ្នឹងហើយអាឡើងទៅចាំស្អែកអញ្ចឹងឲ្យទៅស៊ើបឲ្យផ្លែតបើគាត់ថាទឹងដូចអត់មានឲ្យថ្លៃសាំងថ្លៃអីខ្លះទេហីចំហើយមីងឯងប្រវាយនឹងមីងឯងទាលុយសាំងទៀតមីងឯងដើរសោះហ្នឹងដើរមិនក៏ស៊ីតកកឈូស500ទៀតដែរបងអីដូចកូនក្មេងយ៉ាប់ដែរមីងអាតំអីទេតើគូពិចារណាមើលកូនម្នាក់ម្នាក់ល្បិចនោះល្បិចមានអាណាមួយគិតគូអាសោអាធូងអាពុកម្ដាយនឹងចំណាស់ណែអស់ហើយមានអាឡៅថ្នោតដេកផងមានអាឡៅថ្នោតឈរផងអើយលោកឲ្យលោកមួយទឹកដូចខុសគេខុសឯងលោកឲ្យលោកក៏ទៅមកពិភពលោកមានគ្រូសាណាដូចគ្រូសាខ្ញុំដែរអត់មើលបងប្អូនជួយចាណាមួយពិខុសគេខុសឯងសពបែបសពយ៉ាងទាំងអស់ឥឡូវកំឡុងចាប់ដើមត្រោមករងៃធ្វើតែកំឡុងចិត្តឯណាឯងឯងម៉េចវិថីខ្ញុំដូចរៀងវិលមុខអស់កម្លាំងហត់ទៅជួយឯងទៅពេកមុននោះពេកថាម៉េចទៅវិញតើនិយាយថាម៉េចពេកគឺថាខ្ញុំនឹងខ្វះជាតិស្ករឲ្យសមមុខឯងឲ្យសមមុខធ្វើស្ករឡើងឆ្នោតអូខ្វះជាតិស្ករខ្មាស់ពេកទេចុះខ្ញុំមានទៅហូបស្ករហ្នឹងណាទុកឲ្យឯងយកលួណាឥឡូវនោះគេកំងអូអាមេរិកទៅប្រមាណនេះទៀតអូស្ត្រាលីអីនោះតែវាលូកអត់ទាន់ខាងសិល្បៈមកយកអស់មកយកអស់ហើយអញមកដល់កន្លែងតិចហើយមកសទូតាមទទួលឲ្យទៀតអីណាដងទេស្មាក្តៅដល់កន្លែងលប់នោះទៀតអត់មកទេអត់មកទេខ្នែចាណែមកយកជើងជ្រូកទៅស្ងោស្បៃក្តៅបាក់អីគេជើងជ្រូកស្ងោស្បៃក្តៅអើអូខ្ញុំចេះស្លោតែខ្ញុំចេះស្លោកកោកតាចាមកស្លោអ្ហ៎មកម៉ែហៅស្លោមែនអូយអត់ចេះហ្នឹងចេះជៀនបងទាហ្នឹងហឹមខ្នាច់ណាណាច់ម៉ែហៅអូយម៉ែខ្ញុំចេះស្លោទេខ្ញុំចេះតាំងត្រីហើយកាទីចាស្លោអឺខ្ញុំម៉ែខ្ញុំចេះចេះពូលឹកអើយអញអើយរួចខ្លួនគ្រប់គ្នាអញ្ចឹងមានតែអញស្លោឲ្យស៊ីគ្រប់គ្នាទាំងអស់វិញចាហឹចាទៀនបើអត់មានអ្នកគេចេះហងឯងយឺតិចទៀតប្រាក់ខែកូនឯងញ៉ោរាប់ពាន់ហើយគាត់ថាកូនឯងនិយាយរឿងមកហូបវិញណាគាត់ជំនាញណាប្រាប់ឯងណាសាយប្រែលំដាប់ផ្កាយ5មកអើយវាមិនផេះទេឯងអើយណែខ្ញុំបារម្ភដល់ពេលពួកវាមានប្តីវាធ្វើមកហូបអីឲ្យប្តីស៊ីមិនបានណោអើឯងបាច់បារម្ភទេមានប្តីធ្វើមកហូបគេមិនកើតគេលេងក្បាលចោលទៅហ្នឹងហើយខ្លាចទៅវាអញ្ចឹងឯងពូចណាពូចឯងហើយខ្ញុំមើងណែនៅជ្រែកជ្រោហ្នឹងឯងញ៉ាំអ្នកដាក់ដំទឹកអញទៅស្លោះហៅកូនទៅស្រូបួលណាលោកស្រីកូនដាំទឹកឲ្យម្ដាយចេះមក
អញ្ជើញនេះក្រោយហ៎អូនៅក្រោយណាស់ទេអូយបើគេនៅធ្វើម្ហូបឲ្យយ៉ាងទៅអូយគេនៅជុំគ្នាក្រោយណេះតាហើយជុំមើលមៀបសួរបងជុំអងអូលើកដៃខ្វាយទីមៀបសួរអមកូនសួរអមមៀបសួរមកយើចេះលើកដៃទៅចេះចេះមិនចេះ